ីនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូកាហ្វេមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានក៏ណាតាមនោះល្អហើយពួកជឿនក៏ព្យាយាមធ្វើជាមនុស្សល្អផងដែរអូណែអូបងនិយាយចឹងសុភាពកំាងកំរោកជឿនខ្លះហើយណាទីបានគាត់បាក់ប៉ុន្តែនៅតាមមិនតរួចទីជឿនទីនេះជឿទៅរហូតណាចេញចឹងបងតែសៀមរៀបការរបស់គឺដាច់ខៃអញនិយាយពួកឯងហើយកោះឯងតែកោះមានច្រើនណាស់នៅកំពង់សោមមិនដឹងថាកោះមួយណាទេនេះតើធ្វើយ៉ាងម៉េចទៅអញ្ចឹងបានន័យថាភេរានឹងខ្លះជាប្រពន្ធអាក្មេងម្នាក់នោះទៅហើយទេ